លោកណានីរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីបានព្រមានថាបើសិនជាអ៊ុយក្រែនប្រើអាវុធរបស់ NATO បាញ់ចូលទឹកដីរុស្ស៊ីនោះគឺជាសង្គ្រាមរវាង NATO និងរុស្ស៊ីលោកនាយកថាតើវានឹងក្លាយជាសង្គ្រាមលើកទី3ឬក៏យ៉ាងណាដែរចា៎បាទនិយាយទៅពាក្យនេះមានលឺតាំងពីដូចជា2សប្តាហ៍ហើយតាំងពីប្រជុំអង្គការ NATO ប្រជុំធំនៅឯសហរដ្ឋអាមេរិកនេះណាបាទហើយខាងអង្គការ NATO គឺបានសម្រេចថាឲ្យអ៊ុយក្រែនប្រើគ្រាប់របស់គេហ្នឹង NATO នោះគឺសម្ដៅទៅលើអាមេរិកផងគឺសមាជិករបស់គេទាំងអស់ដែលនៅក្នុងអង្គការ NATO ហ្នឹងគឺសម្រេចឲ្យអ៊ុយក្រែនប្រើគ្រាប់កំភ្លើងរបស់គេហ្នឹងមីស៊ីលរបស់គេគឺនិយាយទៅអាវុធរបស់គេដែលឲ្យទៅអ៊ុយក្រែនហ្នឹងគឺអាចប្រើបាញ់ទៅរុស្ស៊ីវិញបានចំគឺបាញ់ទៅចំណុចដែលរុស្ស៊ីបាញ់មកអ៊ុយក្រែនកន្លែងហ្នឹង NATO បញ្ជាក់ច្បាស់ណាស់ទៀតមិនដូចរដ្ឋមន្ត្រីក្រសួងការបរទេសរបស់រុស្ស៊ីថាឲ្យបាញ់ចូលដីរបស់គាត់បាញ់ចូលដីរបស់គាត់បើនិយាយទៅបើអ៊ុយក្រែនមានគំនិតអានេះយើងមិនមែននិយាយខាងអ៊ុយក្រែនទេក៏ប៉ុន្តែគ្រាន់ថាបើមានគំនិតសងសឹករបៀបរុស្ស៊ីនោះគឺគាត់បាញ់ចូលទៅប្រជាជនរុស្ស៊ីគឺស្លាប់រាល់ថ្ងៃដោយអ្វីដែលរុស្ស៊ីបាញ់ចូលមកអ៊ុយក្រែនធ្វើឲ្យប្រជាជនអ៊ុយក្រែនស្លាប់រៀងរាល់ថ្ងៃនោះដែរអញ្ចឹងអ្វីដែល NATO កំណត់ច្បាស់ណាស់ថាការដែលអនុញ្ញាតឲ្យអ៊ុយក្រែនមានសិទ្ធិបាញ់ចូលទៅដីរុស្ស៊ីវិញនោះគឺសំដៅទៅលើទីតាំងអាវុធទីតាំងទាហានរបស់រុស្ស៊ីជាពិសេសគឺអាវុធមីស៊ីលរយៈឆ្ងាយដែលរុស្ស៊ីប្រើបាញ់ចេញពីដីរុស្ស៊ីចូលទៅអ៊ុយក្រែនដែលយើងបានដឹកដឹងលឺទៅអស់គ្នាដូចជាកាលពីសប្តាហ៍មុននេះណាបាទក៏មានការបាញ់របៀបនេះធ្វើឲ្យមន្ទីរពេទ្យកុមារស្លាប់កុមារប្រជាជនរបស់អ៊ុយក្រែននៅទីក្រុងគៀវក្រោយពីនឹងហើយទើបអង្គការ NATO សម្រេចហើយគិតថាត្រូវតែឆ្លើយតបទៅរុស្ស៊ីវិញត្រូវតែឲ្យអ៊ុយក្រែននឹងឆ្លើយតបទៅរុស្ស៊ីវិញពីព្រោះប្រសិនបើចេញពីចំណុចកបើអ៊ុយក្រែនមិនបាញ់កំទេចចំណុចកនឹងទេអានឹងចំណុចកនឹងវានឹងបាញ់បន្ថែមមកទៀតតែវាជារឿងធម្មតារបស់សត្វលោកទេណាឲ្យតែថាទោះបីតែសត្វឆ្កែក៏យ៉ាងដែរឯងខំអញអញខំឯងវិញហើយលើកលែងតែកូនឆ្កែគ្នាអត់ហ៊ានខំវិញពីវោចកោវាមិនដល់មេរបស់វាឬក៏ឆ្កែធំអញ្ចឹងមានឆ្កែដទៃទៀតគេជួយអានឹងវាមកជួយគ្នាអានឹងវាខំគ្នាពេលហ្នឹងគឺវាត្រូវតែមានការឆ្លើយតបទៅវិញដែលគេហៅថាសងសឹកទៅវិញតបោបងអស់អ្វីដែលអង្គការ NATO មិនទាន់សម្រេចឲ្យមានការបាញ់ចូលទៅប្រទេសរុស្ស៊ីដោយសារគិតថាមិនចង់ឲ្យវាមានរឿងនឹងវាធំទៅទៀតធ្វើប៉ុណ្ណឹងជួយប៉ុណ្ណឹងឲ្យអ៊ុយក្រែនការពារដើម្បីកុំឲ្យរុស្ស៊ីវាទីធំថែមទៀតឬក៏អាចយកអ៊ុយក្រែននឹងបាត់ទៀតអានឹងគឺគាត់ជួយប៉ុណ្ណឹងហើយរួចហើយនឹងរកពេលចរចានេះទៅគិតថាលោកពូទីននឹងអាចនិយាយគ្នាបានក៏ប៉ុន្តែ2ឆ្នាំចូលឆ្នាំទី3ហើយមិនដូច្នោះទេលោកពូទីនកាន់តែពង្រីកក៏ខំទៀតប្រឹងទៀតដើម្បីនឹងបំផ្លាញអ៊ុយក្រែនឲ្យអ៊ុយក្រែនចុះញោមឥឡូវហ្នឹងមានការរៀបចំដើម្បីនឹងប្រជុំរកស្វែងរកសន្តិភាពនៅអ៊ុយក្រែនដែលរៀបចំដោយលោកសេលីស្គីដែលជាប្រធាននាយកដ្ឋានរបស់ទីអ៊ុយក្រែនលើកទី2ហើយក្នុងនោះលោកសេលីស្គីបានរៀបចំនឹងត្រៀមដើម្បីនឹងអញ្ជើញខាងរុស្ស៊ីចូលរួមផងដែរភ្លាមនោះអ្នកនាំពាក្យរដ្ឋាភិបាលរុស្ស៊ីបានឆ្លើយថាគេមិនអាចចូលរួមបានទេគេមិនអាចចូលរួមបានទេដោយសារអីដោយសារទី1លោកសេលីស្គីមិនមែនជាប្រធាននាយកប្រដ័យស្របច្បាប់របស់អ៊ុយក្រែនទេព្រោះផុតអាណត្តិយូរហើយហើយអត់ប្របបោះឆ្នោតថ្មីទៀតទេដល់លោកសេលីស្គីគាត់ថាឲ្យបោះឆ្នោតមិនបើតាហានលោកពេញប្រទេសខ្ញុំអញ្ចឹងអត់អាចបោះឆ្នោតបានមានន័យថាប្រធាននាយកប្រដ័យហ្នឹងចាស់ហ្នឹងគឺត្រូវតែបន្តការងាររបស់ខ្លួនតទៅទៀតទើបលោកសេលីស្គីគាត់ដឹកនាំប្រយុទ្ធការពារប្រទេសរបស់គាត់ជាមួយនឹងរុស្ស៊ីតែលោកពូទីនគាត់អត់ពេញចិត្តទេគាត់រកវិធីគ្រប់បែបគ្រប់យ៉ាងដើម្បីនឹងធ្វើយ៉ាងណាឲ្យលោកបើមិនបានសម្លាប់លោកសេលីនស្គីបានទេក៏អត់ឲ្យលោកសេលីនស្គីហ្នឹងគាត់មានអំណាច
គ្រប់គ្រងប្រទេសអ៊ុយក្រែននឹងតទៅទៀតទេពីព្រោះវាជាថាអឹងស្លាក់កដល់រុស្ស៊ីអញ្ចឹងការដែល NATO សម្រេចដើម្បីនឹងឲ្យអ៊ុយក្រែនបាញ់ទៅវិញមានប្រតិកម្មចេញមកពីរដ្ឋមន្ត្រីក្រសួងការបរទេសរបស់រុស្ស៊ីប្រកាសភ្លាមថាប្រសិនបើអ៊ុយក្រែនយកគ្រាប់របស់អង្គការ NATO បាញ់ចូលទៅដីរបស់រុស្ស៊ីដែលគាត់មិនបានបញ្ជាក់ទេថាអង្គការ NATO បានកំណត់ហើយថាបាញ់ទៅកន្លែងមីស៊ីលដែលបាញ់ចេញមកបាញ់ទៅកន្លែងប្រទាយទាហានឬក៏សម្ភារៈសឹករបស់ទាហានរុស្ស៊ីអានឹងគឺគេអនុញ្ញាតឲ្យបាញ់វាជារឿងធម្មតាពីពេលនោះមកខ្ញុំបាទបានទទួលខមមិនប្រហែលជា10 20ខមមិនទៀតខមមិននឹងសួរថាលោកឆាយាឲ្យសួររដ្ឋមន្ត្រីក្រសួងការបរទេសរបស់រុស្ស៊ីឬក៏លោកពូទីនមើលថាហេតុអីបានលោកសម្លាប់គេបានហើយដល់គេការពារខ្លួនគេវិញគេបាញ់ទៅចំអាកន្លែងដែលកំភ្លើងរបស់លោកឯងហ្នឹងមីស៊ីលរបស់លោកឯងហ្នឹងហើយលោកឯងមិនឲ្យគេធ្វើហាមគេលោកឯងហ្នឹងជាអីអូហូសេធ្ងន់ទៀតថារុស្ស៊ីហ្នឹងជាស្អីហើយប្រជាជនរបស់អ៊ុយក្រែនដែលស្លាប់ហ្នឹងកុមារដែលស្លាប់ហ្នឹងមិនមែនជាមនុស្សទេឬឬក៏ជាសត្វធាតមិនក៏លោកពូទីនមើលទៅឃើញប្រជាជនអ៊ុយក្រែនបើថាលោកសេលេស្គីចោះទាហានចោះវាមានអាវុធហើយចុះប្រជាជនស្លូតត្រង់អ៊ុយក្រែនស្លូតត្រង់ហ្នឹងដែលលោកបាញ់មកស្លាប់រាល់ថ្ងៃនោះហើយគេអត់មានសិទ្ធិឆ្លើយតបទៅវិញនោះលោកជាស្អីប្រជាជនអ៊ុយក្រែនជាអ្វីនេះអ្វីដែលគេខមមិនហើយច្រើនទៀតច្រើនដោយសារអីដោយសារឥឡូវនេះប្រហែលជាមានខមមិនមកទៀតហើយនេះប្រិមិត្តពិតជាមានខមមិនមកទៀតហើយដែលកំពុងទស្សនានេះថាទេវាដូចជាហ៊ូហេតពីហើយសម្លាប់គេណាមិនមែនគ្រាន់តែត្រឹមជាស្ដីឲ្យគេទេណាមនុស្សយើងណាវាពិលុះគ្នាច្រើនជាគ្នាលើរឿងដល់ខាតឡើងគឺសមាសកថាមុនហ្នឹងគាត់អត់ឲ្យដោះស្ដេចឲ្យដោះស្ដេចជាងមិនឲ្យចាក់ស្ដេចជាងចូលផ្ទះបាញ់ស្គីស្លាប់ដល់2នាក់របួសទៀតហ្នឹងគ្រាន់តែប៉ុណ្្នឹងផងហើយចុះអានេះសំរំថាបាញ់ធ្លាក់ចូលប្រទេសរបស់គ្នាលើផ្ទះលើសំបាយលើសាលារៀនលើមទីពេទ្យស្លាប់ស្ទើររាល់ថ្ងៃអត់ឲ្យគ្នាតតអត់ឲ្យគ្នាស៊ីអ្នកឯងត្រឹមតែងាប់ទេប្រសិនបើថាវាខុសនឹងលោកសេលេនស្គីចង់បានប្រទេសរបស់ខ្លួនចូលជាសមាជិកអង្គការ NATO វាអាចថាអង្គការ NATO នឹងមកអីណាដាក់មីស៊ីលដាក់នុយក្លេអ៊ែរអីមកជិតផ្ទះគាត់អីហ្នឹងតែនិយាយទៅអង្គការ NATO ក៏មានហើយសមាជិករបស់គេនោះប្រទេសប្រមាណប្រទេសដែលនៅជិតជុំវិញរុស្ស៊ីនោះក៏ជាសមាជិកអង្គការ NATO ទៅខាងអង្គការ NATO ក៏អត់ទាន់ដាក់មីស៊ីលនុយក្លេអ៊ែរអីឲ្យធំដុំទេទើបគិតឃើញឥឡូវហ្នឹងទេនេះទៅប្រជុំចុងខែទៅមិញនេះខែមិថុនានោះដែលសម្រេចថានឹងដាក់មីស៊ីលអាចបំពាក់អាវុធនុយក្លេអ៊ែរបាននៅប្រទេសអាល្លឺម៉ង់ទើបរៀបចំហ្នឹងតែរុស្ស៊ីដាក់បានហើយនៅបេឡារីសឃើញទេអញ្ចឹងវាបង្ហាញឲ្យឃើញថាភាពអយុត្តិធម៌ហ្នឹងមិនដឹងជាលោកពូទីនគាត់គិតយ៉ាងម៉េចគាត់ហើយក៏បងប្អូនយើងមួយចំនួនបានឲ្យយោបល់មកហើយក៏យល់ឃើញថាការដែលអង្គការ NATO ពន្យាហ្នឹងគឺគេធ្វើហ្នឹងត្រូវហើយទោះបីជាអ៊ុយក្រែនមានការស្លាប់ច្រើនរាល់ថ្ងៃនឹងក៏ដោយក៏តែអង្គការ NATO គិតអំពីថាតើវាអាចនឹងคลายទៅជាសង្គ្រាមធំដែរឬទេទុកឱកាសពីព្រោះមានអ្នកគេចរចាមានចូលតាមទ្វារក្រោយចូលតាមទ្វារមុខទៅរុស្ស៊ីក្តីទៅអ៊ុយក្រែនក្តីគឺព្យាយាមធ្វើយ៉ាងណាដើម្បីនឹងតាក់ទាញអូសទាញអ្នកទាំងពីរហ្នឹងឲ្យឈប់បាញ់សិនក្នុងនោះចិនក៏គិតដែរនៅប្រទេសជាច្រើនទៀតសូម្បីតែបារាំងហ្នឹងក៏ធ្លាប់ទៅហើយទៅដេកទៅហូបនៅឯប្រទេសរុស្ស៊ីហ្នឹងជួបលោកពូទីនតែក៏អត់បានជាការអីទេមិនត្រឹមតែប៉ុណ្ណឹងទេអ្វីដែលខាងអ៊ុយក្រែនរៀបចំដើម្បីប្រជុំរកសន្តិភាពកាលពីលើកទី1រៀបចំហើយក៏ប៉ុន្តែអត់បានជោគជ័យឥឡូវនឹងរៀបចំលើកទី2ទៀតក្នុងនោះគឺអញ្ជើញរុស្ស៊ីចូលរួមតែរុស្ស៊ីឆ្លើយថាអត់ហើយបើចង់ចរចាងាយទេលោកពូទីនគាត់និយាយអញ្ចឹងណាងាយទេគាត់កាន់កាប់រាល់ថ្ងៃហ្នឹងដែរសភារបស់គាត់ប្រកាសទទួលស្គាល់ហើយនោះថាជាដីរបស់រុស្ស៊ីហើយនោះឲ្យរុស្ស៊ីទៅវាចាប់ហើយ
ហើយប៉ុណ្្នឹងទេលោកសេលស្គីលាលែងចេញពីតំណែងទៅដើរចេញទៅគេរៀបឲ្យគេបោះឆ្នោតថ្មីនេះអ្វីដែលលោកពូទីនគាត់បានបោះមកឲ្យខាងលោកសេលស្គីវិញរីឯលោកសេលស្គីគាត់ថាអត់ទេការដែលចរចាសន្តិភាពនឹងគឺអត់មានគោលបំណងដើម្បីឲ្យចែកដីឲ្យរុស្ស៊ីឬក៏ស្អីចឹងទេគឺដើម្បីរកវិធីធ្វើយ៉ាងម៉េចឲ្យមានសន្តិភាពធ្វើយ៉ាងម៉េចឲ្យវិលទៅសភាពដើមវិញនឹងកន្លែងនឹងហើយដែលលោកពូទីនក៏អត់ព្រមមិនត្រឹមតែប៉ុណ្្នឹងគាត់ប្រកាសថានឹងវាយ NATO វាយប្រទេសអឺរ៉ុបចុងឆ្នាំនឹងតែប្រិមិត្តខមែនមកប្រិមិត្តខមែនមកច្រើនទៅទីណាអាចចាំអត់ឮថា